គូស្រករកជនជាតិមេត្រីប៉ែប៉នជាមួយនឹងកាបូបដែលបានដាក់នៅកុំព្យូទ័រនិង USB នៃផែនការសន្តិសុខនៅឯព្រឹត្តិការណ៍ Paris Game ត្រូវបានចោរលួចនៅលើរថភ្លើងកាតាប់1ដាក់កុំព្យូទ័រមួយគ្រឿងនិង Memory USB ចំនួន2ដែលផ្ទុកទៅដោយផែនការសន្តិសុខរបស់ប៉ូលីសសម្រាប់ព្រឹត្តិការណ៍ Paris Olympic Game នៅក្នុងនោះត្រូវបានចោរលួចនៅលើល្ងាចថ្ងៃច័ន្ទចេញពីរថភ្លើងនៅឯស្ថានីយ៍ Gare du Nord ទីក្រុង Paris ប្រតិបារាំង នេះបើយើងតាមសារព័ត៌មានស៊ីណេចេញផ្សាយនៅថ្ងៃទី29ខែកុម្ភៈឆ្នាំ2024កាតាបដាច់ជារបស់วิศវករម្នាក់មកពីទីក្រុង Paris City Hall នេះបើតាមការដឹកពីប៉ូលីសប៉ូលីសបានបន្តថាគាត់បានដាក់កាតាបនៅលើកន្លែងដាក់អីវ៉ាន់ខាងលើកើអីអង្គុយរបស់គាត់ដោយសារតែរົດភ្លើងពုန်ជាពេលគាត់បានសម្រេចចិត្តបដូររົດភ្លើងដែលនៅពេលនោះគាត់បានដឹកថាមានចរកម្ម វិស្វកររូបនោះបានលើកថាកុំព្យូទ័រសម្រាប់ធ្វើការនឹង USB ចំនួន2របស់លោកដោយផ្ទុកទៅដោយត្រូវបានរសាប់ជាពិសេសផែនការប៉ូលីសសិលាក្រុងសម្រាប់ធានាសន្តិសុខនៅព្រឹត្តិការណ៍អូឡ িম ពិកកាសែតអង់គ្លេសមួយត្រូវបានទទួលបានធ្វើឡើងដោយប៉ូលីសដឹកជញ្ជូនក្នុងដបង់សូមជម្រាបថាមន្ត្រីប៉ូលីសសិលាក្រុង2000នាក់នឹងត្រូវបានពង្រាយនៅអមឡុងពេលព្រឹត្តិការណ៍នោះជាមួយនឹងកងកម្លាំងសន្តិសុខប្រមាណ35000នាក់ត្រូវបានគេរំពឹងថានឹងបំពេញទូនីតិជាប្រចាំថ្ងៃ សម្រាប់ព្រឹត្តិការអូឡ িম ពិកដែលនឹងចាប់ដើមនៅថ្ងៃទី26ខែកក្កដាខាងមុខ